ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្រណៈនេះផងដែរអ្នកខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាពេលអាវក្រាស់ក្រាស់ថែសុខភាពផងកម្ពុជាបន្តចុះត្រជាក់ជាង10អង្សាសេនិងមានខ្យល់មូសុងអេសានបក់ខ្លាំងចា ចាននៅព្រឹកថ្ងៃទី12ខែមករាឆ្នាំ2021នេះក្រសួងធនធានទឹកនិងអូតូនិយមបានចេញផ្សាយអំពីការព្យាករណ៍អាកាសធាតុចាប់ពីថ្ងៃទី13រហូតដល់ថ្ងៃទី9ខែមករាឆ្នាំ2021តាមការព្យាករណ៍បានឲ្យដឹងថាត្រនងសម្ពាធខ្ពស់ពីភាគខាងជើងបាននឹងកំពុងធ្លាក់ចុះមកក្រោម គបសំជាមួយនឹងខ្យល់មូសុងអេសានខ្លាំងធ្វើឲ្យនៅថ្ងៃទី13ដល់15ខែមករាមានខ្យល់មូសុងអេសានបក់ខ្លាំងនៅថ្ងៃទី16ដល់19ខែមករាខ្យល់មូសុងអេសានថមថយមកក្នុងកម្រិតពីមធ្យមទៅបង្គួរស្ថានភាពបែបនេះនឹងធ្វើឲ្យ មួយបណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលនៅថ្ងៃទី13ដល់14មករាសីតុណ្ហភាពអបអបរមាមានពី13ដល់16អង្សាសេសីតុណ្ហភាពអតិបរមាមានពី23ដល់23អង្សាសេនៅថ្ងៃទី15ដល់19ខែមករាសីតុណ្ហភាពអបអបរមាមានពី18ដល់21អង្សាសេ នឹងសេតានហភាពអតិបរមាមានពី27ដល់30អង្សាសេពេលបណ្ដាខេត្តជាប់ជួរភ្នំដងរែកនិងខ្ពង់រាបអេសាននៅថ្ងៃទី13ដល់14មករាសេតានហភាពអបអបរមាមានពី11ដល់14អង្សាសេសេតានហភាពអតិបរមាមានពី27ដល់26អង្សាសេ នៅថ្ងៃទី15ដល់16ខែមករាសេតានហភាពអបអបរមាមានពី16ដល់19អង្សាសេនិងសេតានហភាពអតិបរមាមានពី26ដល់30អង្សាសេ3បណ្ដាខេត្តនៅតំបន់មាត់សមុទ្រនៅថ្ងៃទី13ដល់14ខែមករាសេតានហភាពអបអបរមាមានពី22ដល់24អង្សាសេ សេតានហភាពអតិបរមាមានពី26ដល់31អង្សាសេនៅថ្ងៃទី15ដល់14ខែមករាសេតានហភាពអបអបរមាមានពី14ដល់30អង្សាសេចា៎ចា៎ហើយអត្តបទព័ត៌មានដែលនេះខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នេះខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាយនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ